ទីតាំងព្យាបាលជំងឺនិងលូអល់សត្វបរាណស៊ូសេងហួត្រូវបានក្រសួងបတ်ជាស្ថាបពក្រោយពីមានការប្រមៀនជាចរៅលើកចរានសាបាទប្រិមត្តទស្សនកិច្ចជនជាទីមេត្រីក្រសួងសុខាភិបាលបានសម្្រាច់បញ្ឈប់សក្តានុពលព្យាបាលជំងឺមិនប្រករដីនិងលូអល់សត្វបរាណដោយគ្មានច្បាប់អនុញ្ញាតរបស់លោកស៊ូសេងហួជាស្ថាបពក្រោយកន្លងមកក្រសួងធ្លាប់បានចោះអប់រំ ក៏ដូចជាផ្នែកពីនៃព្រមទាំងឲ្យម្ចាស់ទីតាំងធ្វើកិច្ចសន្យាចំនួន2លើករួចមកហើយនោះនេះមិនយងទៅតាមសេចក្តីប្រកាសរបស់ក្រសួងកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ2023ក្រសួងសុខាភិបាលបានគូបញ្ជាក់ថាកន្លងមកនាយកដ្ឋានឱសថចំណីอาหารបរិការ8និងគ្រឿងសំអាងនៃក្រសួងសុខាភិបាលនិងមុនទីសុខាភិបាលនៃរដ្ឋបាលរាជធានីភ្នំពេញធ្លាប់បានចុះទៅធ្វើការអបรมនឹងផ្នែកពីនៃលោកស៊ូសេងហួរ ចំពោះករណីផ្សបផ្សាយការព្យាបាលជំងឺក៏ដូចជាការចាយចាយនឹងលូអវសតបុរាណដោយគ្មានច្បាប់អនុញ្ញាតពីក្រសួងនិងបើទីតាំងអាគារអវសតស្ថានបុរាណថ្មីដោយគ្មានច្បាប់អនុញ្ញាតពីរដ្ឋបាលរាជធានីភ្នំពេញចំនួន2ដងរួចមកហើយកាលពីខែមិនិនានិងខែឧសភាឆ្នាំ2023តាមក្នុងលិខិតដដែលបានតរថាទោះបីធ្លាប់បានសន្យាថា បានបញ្ឈប់ធ្វើសកម្មភាពខុសច្បាប់ក៏លោកស៊ូសេងហួរនៅតែបន្តផ្សព្វផ្សាយតាមរយៈបណ្ដាញសង្គម Facebook នៅក្នុងការព្យាបាលជំងឺមិនប្រក្រតីនិងលក់អវសតបុរាណដោយសង្កេតឃើញនៅក្នុងសកម្មភាពទាំងនេះមន្ទីរសុខាភិបាលនៃរដ្ឋបាលរាជធានីភ្នំពេញបានសហការជាមួយអាជ្ញាធរពពន់ដើម្បីចោះទៅបិទបញ្ឈប់សកម្មភាពខុសច្បាប់និងបានណែនាំលោកស៊ូសេងហួរឲ្យលុបវីដេអូ វីដេអូដែលបានផ្សព្វផ្សាយពីការព្យាបាលជំងឺប្រាស់ចាក់ការបិទទាំងអស់ចេញពីបណ្ដាញសង្គម Facebook ជាបន្តបន្ទាប់ទន្ទឹមនឹងនោះក្រសួងក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់សូមមេត្តាមិនការប្រុងប្រយ័ត្នក្នុងការសម្រេចចិត្តទទួលការព្យាបាលដោយមនុស្សគំឬក៏ឱសថបុរាណដែលខុសច្បាប់និងកំពជាលើការឃោសនាភូតកុហកបោកប្រាស់ទាំងនោះតាមបណ្ដាញសង្គមคลิปវីដេអូ ឬក៏ការផ្សព្វផ្សាយតតៗគ្នាដែលបាននាំឲ្យខាត់បងប្រកាសពេលវេលប៉ះពាល់ដល់សុខភាពនិងអាចបណ្តាលឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតជាយថាហេតុទស្សនវិកជនជាទីមេត្រីក្នុងករណីបងប្អូនត្រូវការព័ត៌មានបន្ថែមពីនាយកដ្ឋានអុសត់ចំណីអាហារបារិការ8និងគ្រឿងសម្អាងនៃក្រសួងសុខាភិបាលសូមទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ085 538 066 012 983 334និងមួយខ្សែទៀត012 204 965